ចម្រៀងរូបអូខេបងប្អូនលើតោះបងប្អូនមកស្ដាប់បទចម្រៀងដែលខ្ញុំមិចស៊ីងមួយបទនេះតើជារបស់តារារ៉េបរូបណាដែរតោះសូមជួយស្ដាប់ទាំងអស់គ្នាមនុស្សវិលម្លាយហើយដើម្បីមិនចេះហិនជួយវិញអាស្រ័យនៅមកប្រៃនៃជីវិតក្រុមងលោកកំឡោះខុសអកញ្ញាតមិនបដាយក៏សិកម្មលើបាត់ត្រង់ខោចិត្តសាជូរីជឿស្លាប់កាត់សម្លាប់អំពើអក្រក់ខ្លួនតាមមានម្លាយមនុស្សក្រុមឡាញអស់ហើយរំលោភកូនទាំងតែគ្នាមិនដឹងឯសោះហើយប្រពន្ធក្បត់ប្រៃគ្នាឡាយគ្នាស្រណោះជួយអ្នកស្រីក្លីនស្មើនឹងទៀនមាក់ផលសូមបុកលាបជួស្មើនឹងហួសបុណ្យដល់អ្វីដែលអ្នកសាងមុននឹងក្រោយគង់តែដល់មិនបំភៀនអ្នកដតីខំសង្កែអំពើល្អគុំនុំគឺជាភ្លើងដ៏បំផ្លាញផ្លូវចិត្តជាបណ្ឌិតគ្មានវិជ្ជាសង្គមរត់ធ្វើជាមិត្តអ្នកនឹងស្គាល់កាន់តែច្បាស់ថាអ្នកពិតឬមិនពិតកម្មនាតាមនឹងបន្តអ្នកប្រព្រឹត្តពិភពអូខេតោះឥឡូវបងប្អូនខមមិនឈ្មោះតារាចម្រៀងរូប